ឡើងហើយកោះកកាយយកមកថែរក្សាឡើងវិញព្រោះថាព្រះត្រៃបិដកសពថ្ងៃទទួលបានការបោះពុំផ្សាយច្រើនដោយមិនមានប្រភពច្បាស់លាស់ពីដើមដាក់សារាចរឲ្យចេញអំពីពុទ្ធសាសនបណ្ឌិតប៉ុន្តែសពថ្ងៃឬក៏កន្លងមកគឺថាមិនដឹងជាយកមកពីប្រភពខាងណាខ្លះនេះអញ្ចឹងហើយទើបគណៈសង្ឃពុទ្ធសាសនាលោកពិនិត្យលោកគិតថាគប្បីតែបង្កើតឲ្យមានឡើងវិញនៅក្រុមជំនុំមិនមែនជំនុំទៅកែទេគឺផ្ទៀងផ្ទាត់នៅបីដកដែលកំពុងតែដាក់ឲ្យចរាចរស្រេចដើម្បីការពារបង្ការការខុសឆ្គងនៃការបោះពុំផ្សាយអញ្ចឹងហើយទើបត្រូវការការប្រើប្រាស់ថាពាក្យផ្ទៀងផ្ទាត់អញ្ចឹងហើយដូចជាការពិនិត្យលើការបោះពុំបើមិនឲ្យ